នឹងថាការរំលោភនឹងវាមិនស្រួលទេទោះលួចរំលោភយប់ឬថ្ងៃរំលោភដោយចំហឬប្រាំងបាត់បាំងក៏គង់តែគេដឹងតាហេតុអ្វីប្រាំងម្លេះការរំលោភទូមនុស្សសัตว์ផ្លូវសាធារណៈប្រឡាយទឹកស្អុយនិងការរំលោភផ្សេងៗសត់សੰងតែបាត់ល្មឺទាំងអស់អញ្ចឹងសោមេតាຕົកចិញ្ចាមផ្លូវឲ្យមានសេរីភាពផងកុំរំលោភគ្នាធ្វើអាជីវកម្មផ្ទល់ខ្លួនអី លោកបាងលីដាអភិបាលរងខណ្ឌពូសែនជ័យបានប្រាប់ឱ្យដឹងនីព្រឹកថ្ងៃទី27ខែមករាឆ្នាំ2022នេះថាលោកបានអញ្ជើញអាជ្ញាធរនិងសមាជិកពាក់ព័ន្ធមកប្រជុំនិងដាក់ផែនការពិសេសយកលិខិតជូនដំណឹងរបស់រដ្ឋបាលខណ្ឌពូសែនជ័យចែកដល់បងប្អូនអាជីវករនិងប្រជាពលរដ្ឋឱ្យបានជ្រាបនិងស្ ማẶ ចចិត្តរុសរើដោយខ្លួនឯងសំណងនីតិសងរំលប់លើចំណ័យផ្លូវតាមបណ្ដោយផ្លូវជាតិលេខ4និងបណ្ដោយផ្លូវមួយចំនួនទៀតក្នុងមូលដ្ឋានខណ្ឌ អភិបាលរងរូបនេះបានសង្កត់ធ្ងន់ថាដល់ថ្ងៃកំណត់ហើយបើមិនប្រមរູ້រឺទៀតកំពុងសង្កាត់ខណ្ឌនឹងចូលរੂរឺជូនតែរង់ការខុយខាតអាញាធរខណ្ឌមិនទៅទួខុសត្រូវទីខាងក្រោមនេះជាសិក្ដីជូនដំណឹងរបស់រដ្ឋបាលខណ្ឌពូសែនជ័យស្ដីពីការរៀបចំសម្រាប់ធ្នាប់របៀបរៀបរយសាធារណៈតាមបណ្ដោយផ្លូវចម្ចៅសង្កាត់ចម្ចៅទី1សង្កាត់ចម្ចៅទី2និងសង្កាត់ចម្ចៅទី3ខណ្ឌពូសែនជ័យរាជធានីភ្នំពេញ តាមបៃរសារបាននៅសម្ដាប់ធ្នប់របៀបរៀបរយសាធិរណៈរដ្ឋបាលខណ្ឌពូសែនជ័យសូមជួនដំណឹងដល់បងប្អូនប្រជាពលរដ្ឋម្ចាស់លំនៅឋានម្ចាស់ជីវកម្មក្នុងចាក់សហគ្រាសនិងផែស្ងួតតាមបណ្ដោយផ្លូវចំចៅផ្លូវវិញស្រេងស្ថិតនៅសង្កាត់ចំចៅទី1សង្កាត់ចំចៅទី2និងសង្កាត់ចំចៅទី3ដែលបានដាក់តាំងរបស់របរសំភារៈផ្សេងផ្សេងនិងសម្យ៉ាប់ព្រមទាំងការចត់យិនយុនគ្រប់ប្រភេទមកលឺចិញ្ចើមផ្លូវសាធិរណៈឲ្យបានជ្រាបថា ដើម្បីឲ្យមានសោភ័ណភាពនិងសវត្ថិភាពសាធារណៈរដ្ឋបាលខណ្ឌពោធិ៍សែនជ័យសូមធ្វើការណែនាំដោយខាងក្រោម១ចំពោះសំណងហ្វាមដាច់ការតੌសម្ញាប់និងការចតយន្តយន្តរុំឡប់លើចិញ្ចើមផ្លូវសាធារណៈទី១ម្ចាស់ទីតាំងត្រូវរੂរឺចែងដោយស្ម័គ្រចិត្តនិងបញ្ឈប់ការចតយន្តយន្តនៅលើចិញ្ចើមផ្លូវសាធារណៈរួមទាំងរបស់របរសម្ភារៈផ្សេងៗក្នុងរយៈពេលពេល7ថ្ងៃឲ្យអស់ដែលគិតចាប់ពីថ្ងៃចៅហាត់លេខនេះតទៅ ទី2ចំពោះទីតាំងអាជីវកម្មស្រាប់ច្បាប់ដែលមិនរំលោភលើចਿੰចាំងផ្លូវសាធារណៈត្រូវអនុវត្តត្រូវមានចំណត់ផ្ទាល់ខ្លួនដោយមិនត្រូវយកទ្រុងផ្លូវសាធារណៈធ្វើជាចំណត់ដាច់ខាតចំពោះការចតបទជោបាយគ្រប់ប្រភេទលើចਿੰចាំងផ្លូវត្រូវຕົកចំណាយនៃចਿੰចាំងផ្លូវសម្រាប់ប្រជាពលរដ្ឋធ្វើដំណើរបាននៅខាងមុខទីតាំងអាជីវកម្មរបស់ខ្លួនត្រូវសម្អាតអនាម័យឲ្យបានស្អាតជានិច្ចរកកាកសំណប់ផ្សេងផ្សេងត្រូវច្រកថងឲ្យជិតឬវិិច្ខចប់ឲ្យបានស្អាតនិងទុកដាក់ឲ្យបានត្រឹមត្រូវ មិនត្រូវបញ្ចេញសម្រាប់ឬលាងរថយន្តម៉ូតូឬសំភារៈផ្សេងផ្សេងបង្ហូរមកលើចិញ្ចើមផ្លូវឬទ្រូងផ្លូវសាធារណៈឡើយក្នុងករណីលោកលោកស្រីមិនអនុវត្តតាមខ្លឹមសារសេចក្តីជូនដំណឹងនេះរដ្ឋបាលនឹងមានវិធានការចោទរឹរឺនិងដកហូតដៃមិនទទួលខុសត្រូវរកការបាត់បង់ឬខូចខាតទ្រព្យសម្បត្តិនឹងសំភារៈផ្សេងផ្សេងដែលមាននៅលើទីតាំងនោះឡើយចំពោះរាល់ការចំណាយក្នុងការអនុវត្តការងាររឹរឺនិងដកហូតនេះ ជាបន្ទុករបស់លោកលោកស្រីដែលជាម្ចាស់ទីតាំងត្រូវទទួលខុសត្រូវទាំងស្រុងករណីមានការរីរៀងរងរុមិនស្ដាប់ការណែនាំអញ្ញាធិនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីจัดការតាមនីតិវិធីច្បាប់រដ្ឋបាលខណ្ឌពូសែនជ័យសង្ឃឹមជឿជាក់លើលោកលោកស្រីនិងសហការអនុវត្តតាមខ្លឹមសារសេចក្តីជូនដំណឹងនេះជាពំខានឡើយ